បែកពីសង្សារចាស់មិនខ្វល់ទំនាក់ទំនងរវាងលោក James Jirayu និងលោកតុននៅតែល្អដូចដើម ការចែកផ្លូវគ្នារវាងតារាសម្ដែងស្រីថៃជូមុខកញ្ញាតៅណាត់ផនក៏ដូចជាទស្សនិកជនទូទៅបានដឹងឮសរសើរអស់ទៅហើយ ទន្ទឹមនឹងនេះមហាជនក៏បានដឹងទៀតថាកញ្ញាតៅណាត់ផននិងតារាសម្ដែងប្រុសរូបសង្ហាលោក James Jirayu អ្នកទាំងពីរស្និទ្ធស្នាលគ្នាខ្លាំងណាស់ហើយកាលពីកញ្ញាតៅនិងលោកតុននៅស្រឡាញ់គ្នាពួកគេធ្លាប់ទៅដើរលេងកំសាន្តជុំគ្នាញឹកញាប់ខ្លាំងតែម្ដងទោះបីជាពេលនេះស្នេហារវាងកញ្ញាតៅណាត់ផននិងលោកតុននៅសល់ត្រឹមពាក្យថាដិតក៏ប៉ុន្តែបើងាកទៅមើលទំនាក់ទំនងរវាងលោកតុននិងលោក James Jirayu វិញ គឺនៅតែល្អរាប់អានគ្នាប្រៀបដូចជាបងប្អូនមិនខុសកាលពីមុនប៉ុន្មានឡើយទោះយ៉ាងថ្មីៗនេះប្រុសស្អាតក្នុងឌួងចិត្តទេសនិកជនទាំងពីររូបនេះបានណាត់គ្នាចេញទៅខាងក្រៅបង្ហោះរូបថតនៅលើគណនី Instagram របស់ពួកគេបង្ហាញពីទំនាក់ទំនងនៅតែស្អិតល្មួតគួរឲ្យកោតសរសើរគេចាំបានថាកាលពីថ្ងៃខួបកំណើតរបស់លោកតុនកន្លងទៅគេក៏ឃើញវត្តមានលោក James Jirayu ហៅមិត្តស្និទ្ធស្នាលប៉ុន្មានអ្នករៀបចំកម្មវិធីជប់លៀងពញ្ញាអារម្មណ៍លោកតុនផងដែរ ចាប់មកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី1ដែលតកតងទៅនឹងលោក James Jirayu និងលោកតុនដែលជាអតីតសង្សារចាស់របស់បញ្ញាតៃណាត់ផនចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2 ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀត ចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងមនុស្សស្មានមករបស់កញ្ញាមុកដានិយាយបែបនេះទៅកាន់លោកខែមសោះចុះទំនាក់ទំនងរវាងលោកខែមនិងកញ្ញាមុកដាដល់ណាហើយបន្ទាប់ពីមានអ្នកគាំទ្រជាច្រើនបានផ្គូផ្គងចំណងស្នេហ៍រវាងតារាសម្ដែងប្រុសរូបសង្ហាលោកខែមនិងតារាសម្ដែងស្រីមុកដាមកគេសង្កេតឃើញថាប្រជាប្រិយភាពគេឈ្មោះ ជាពិសេសទីផ្សារសិល្បៈរបស់អ្នកទាំងពីរកាន់តែហាក់ឡើងខ្ពស់នារយៈពេលចុងក្រោយនេះយ៉ាងណាមិញប្រមាណសប្តាហ៍មុនលោកខែមបានប្រកាសថាលោកនឹងទៅផ្ទះកញ្ញាមុកដាដើម្បីថតកម្មវិធីមួយក៏ស្រាប់តែពេលនោះអ្នកគាំទ្រជាច្រើនបាននាំគ្នាត្រេកអរនិងរំភើបយ៉ាងខ្លាំងក៏ព្រោះតែគិតថាពួកគេទាំងពីរកំពុងតែចាប់ផ្ដើមបង្កាត់ភ្លើងស្នេហ៍បណ្ដើរៗហើយ ជាស្ដែងស្រាប់តែថ្ងៃនេះលោកខែមហូសវីបានទំលាយប្រាប់ពីអារម្មណ៍ពិតខ្លះៗថាបច្ចុប្បន្ននេះរវាងលោកនិងកញ្ញាមុកដាគឺគ្រាន់តែជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះគ្មានអ្វីលើសពីនេះឡើយក៏ស្រាប់តែអ្នកសារព័ត៌មានថៃបានសួរបន្តថាចុះមានអារម្មណ៍យ៉ាងម៉េចដែរពេលដែលទៅដល់ផ្ទះមុកដាកាលពីពេលថ្មីៗនេះលោកខែមក៏បានឆ្លើយថាផ្ទះរបស់នាងគឺពិតជាស្រស់ស្អាតខ្លាំងណាស់ ទៅដល់ភ្លៀមមានអារម្មណ៍ថាស្រស់ស្រាយតែម្ដងក៏ព្រោះតែនៅជុំវិញផ្ទះនាងដាំសុទ្ធតែដើមឈើនិងពោពេញទៅដោយធម្មជាតិមិនត្រឹមតែប៉ុណ្ណោះលោកក៏បានជួបអ្នកម៉ាក់របស់មុកដាទៀតផងហើយម៉ាក់របស់នាងពិតជារស់រាយនិងញញឹមញញែមរាក់ទាក់តែម្ដងតារាប្រុសរូបនេះក៏បានបន្ថែមទៀតថាអ្វីដែលរំភើបនោះគឺម៉ាក់របស់មុកដាបានប្រាប់លោកឲ្យមើលថែគ្នា នឹងចេះពិភាក្សាគ្នាទៅវិញទៅមកពេលធ្វើការជាមួយកូនស្រីរបស់គាត់ចុងក្រោយលោកខែមបាននិយាយថាលោកកាន់តែមានអារម្មណ៍ស្និទ្ធស្នាលគ្នាខ្លាំងបន្ទាប់ពីលោកបានរួមការងារជាមួយកញ្ញាមុកដាស្ទើរតែរៀងរាល់សប្តាហ៍ហើយលោកក៏នៅចាំជួយគាំទ្រក៏ដូចជាជួយមុកដាគ្រប់ពេលដែលនាងត្រូវការផងដែរ ចាសបងប្អូនបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងលោកខែមនិងកញ្ញាមុកដានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹង មានសុខសុភាមិនតបតអរគុណអ្នកគ្រប់គ្រងពិតប្រកបតារាចម្រៀងផលិតកម្មរៀមកញ្ញាមានសុខសុភាមិនវាយបកទៅលើអ្នកលេងបណ្ដាញសង្គមម្នាក់ឈ្មោះស្រីម៉ុចដែលចោទប្រកាន់ថានាងជាតារាវាយរឹករើសអើង
នៅពេលដែលស្រីមុចគ្រាន់តែសុំថតរូបតែបែរជាមានសុខសភានឹងក្រុមការងារមិនអនុញ្ញាតនៅពេលដែលនារីម្នាក់នោះបានជួបសុភានៅភ្នំគូលែនខេត្តសៀមរាបកាលពីពេលថ្មីៗនេះ បងប្រុសរបស់មាសសុខសភាលោកមាសសុករតនាដែលជាអ្នកនាំពាក្យនោះបានអះអាងប្រាប់អ្នកកសែតថាលោកក៏ដូចជាប្អូនស្រីមិនធ្លាប់មានទំលាប់វាយប្រហារណានាលើបណ្ដាញសង្គមឡើយ លោកមានសុករតនាថែមទាំងថាទោះជានារីម្នាក់នោះចេញវីដេអូវាយប្រហារថែមទៀតក៏លោកនឹងសុភានៅតែប្រកាន់ជំហរមិនតបតតដែរលោកថាសំខាន់នៅលើមហាជនដឹងថាមានសុខសុភាមានចរិតយ៉ាងម៉េចទៅគឺបានហើយព្រោះយើងមិនអាចឲ្យមនុស្សគ្រប់គ្នានិយាយពីអ្វីដែលយើងចង់បានទាំងអស់គ្នានោះទេ ដែលពិធីការនីដូនសូរីដាវិញក៏បានចេញសារការពារមាសសុខសភាផងដែរថាតាមរយៈដែលនាងបានរួមការងារជាមួយមាសសុខសភាកន្លងមកសុភាគឺមិនមែនជាតារាដែលមានអត្តចរិតដោយអ្វីដែលនារីម្នាក់នោះចោទប្រកាន់នោះទេចំណែកប្រធានសមាគមសិល្បករខ្មែរអ្នកនាងចនច័ន្ទលក្ខណាវិញមិនជឿថានៅភ្នំគូលែនចង្អៀតរហូតដល់ដណ្ដើមកន្លែងគ្នាអង្គុយដោយនារីម្នាក់នោះអះអាងឡើយ មាសសុខសភាដែលត្រូវនារីម្នាក់ដែលមានគណនីTikTok ឈ្មោះស្រីម៉ត់រិះគន់មិនសំចៃមាត់ដោយចាត់ទុកតារាល្បីល្បាញរូបនេះថាជាតារាដែលវាយរឹកនោះខណៈដែលសុភាត្រៀមលេចមុខនឹងចេញបទចម្រៀងបើកឆាកនៅផលិតកម្មរៀមនៅចុងខែធ្នូឆ្នាំ2020នេះហើយបន្ទាប់ពីនាងបានដើរចេញពីថោនជាង6ខែហើយផាត់ចោលផលិតកម្មធំៗពីរគឺផលិតកម្មហងមាសនិងផលិតកម្មកឡាក់ស៊ី យ៉ាងណាកាលពីថ្ងៃទី6ខែធ្នូឆ្នាំ2020មាសសុខសភាបានបង្ហោះសារថានាងខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគាំទ្រនាងខ្ញុំនិងបងប្អូនមិត្តសិល្បករទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសសម្រាប់ការផ្ញើសារបញ្ចេញមតិផ្ដល់កម្លាំងចិត្តនិងស្រឡាញ់នៅអ្វីដែលនាងខ្ញុំមានហើយគាំទ្រខ្ញុំតាំងពីដើមរហូតមក ស្របពេលមានបញ្ហាផ្ទុះការរិះគន់មកលើរូបនាងខ្ញុំក៏បងប្អូននិងអ្នកគាំទ្រទាំងអស់គ្នាជួយចេញមុខការពារនាងខ្ញុំនាងខ្ញុំពិតជាសប្បាយចិត្តនឹងត្រេកអរយ៉ាងខ្លាំងសម្រាប់អ្នកគាំទ្រពិតប្រាកដរបស់នាងខ្ញុំហើយយល់ពីខ្ញុំនិងយល់ពីតម្លៃនៃសិល្បៈជាចុងក្រោយនាងខ្ញុំសូមអរគុណនិងសូមជូនពរពុកម៉ែបងប្អូននិងអ្នកគាំទ្ររបស់នាងខ្ញុំទាំងអស់គ្នាជួបតែសេចក្តីសុខសុភមង្គល នឹងជាឆ្ងាយពីជំងឺកូវីដទាំងអស់គ្នាចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសម្រាប់ព័ត៌មានទី4នេះវិញគឺតកតងទៅនឹង មនុស្សស្មានមុនសម្រាប់ចាត់ធ្វើរឿងមួយនេះកញ្ញាលៀងសុផាឡែនពិចារណាដល់ទៅ8ឆ្នាំក្រៅពីមានសម្លេងពីរោះរូបសម្រស់នឹងការតុបតែងខ្លួនគឺជារឿងមួយដ៏សំខាន់សម្រាប់តារានៅក្នុងវិស័យសិល្បៈយ៉ាងណាមិញមួយរយៈពេលចុងក្រោយនេះគេចាប់អារម្មណ៍ឃើញថាកញ្ញាលៀងសុផាឡែនកាន់តែមានសម្រស់ស្រស់ស្អាតជាពិសេសទម្រង់មុខប្រែប្រួលខុសប្លែកតែម្ដង ជាមួយនឹងភាពប្រែប្រួលប្លែករបស់តារាចម្រៀងសម្បុរស្រអែមស្រស់កញ្ញាលៀងសុផាឡែនបានធ្វើឲ្យអ្នកគាំទ្រលន់មាត់សរសើរគ្រប់គ្រប់គ្នាហើយមានអ្នកគាំទ្រខ្លះដល់ថ្នាក់ឆាតសួរនាងត្រង់ៗពីបញ្ហានេះតែម្ដងក៏ប៉ុន្តែកញ្ញាលៀងសុផាឡែនអះអាងថានាងមិនបានអះអន់ចិត្តអ្វីឡើយមានតែសប្បាយចិត្តដែលមានអ្នកចាប់អារម្មណ៍បែបនេះហើយក៏មិនបានលាក់លៀមអ្វីដែរ កញ្ញាលៀងសផាឡែនបានទទួលស្គាល់ថាភាពស្រស់ស្អាតបែបនេះដោយសារតែនាងបានវះកាត់ស្លាបច្រមុះតែមួយមុខគត់ហើយមិនមែនជារឿងលេងសើចទេទម្រាំតែនាងសម្រេចចិត្តវះកាត់បែបនេះគឺនាងពិចារណារហូតដល់8ឆ្នាំឯណោះសម្រស់កាន់តែស្រស់ស្អាតតែបើនិយាយពីរឿងស្នេហាកញ្ញាលៀងសផាឡែនលាក់ចិត្តឆឹងតែម្ដង ក្រោយពីធ្លាប់លេចឮព័ត៌មានចចាមរ៉ាំថានាងមានទំនាក់ទំនងជាមួយតារាចម្រៀងម្នាក់ដែលមានប្រពន្ធហើយកាលពីមួយរយៈមុនគួរឲ្យដឹងថាកញ្ញាលៀងសផាឡែនគឺជាតារាស្រីដែលមិននិយមសំញែងសម្ភារៈកលិបកលិបទំនើបទំនើបហាយសូដោយមិត្តភក្តិរួមអាជីពមួយចំនួនឡើយនាងត្រូវបានគេដឹងថា
ជា តារា ដែល មាន អចលនៈ ទ្រព្យ ជា ច្រើន នៅ តាម បណ្ដា ខេត្ត ចា ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ចា សម្រាប់ ព័ត៌មាន ទី 4 ដែល តាក់ទង ទៅ នឹង កញ្ញា លៀង សុផា ឡែន នៅ ពេល នេះ ដែរ គឺ បាន ឈាន ដល់ ទី បញ្ចប់ តែ ប៉ុណ្ណេះ ហើយ នាង ខ្ញុំ សូម អរគុណ ពុក ម៉ែ បង ប្អូន ទាំង អស់ គ្នា ដែល បាន ចំណាយ ពេល វេលា ដ៏ មាន តម្លៃ តាម ដាន សម្ដាប់ ក៏ ដូច ជា ទស្សនា នៅ រាល់ ព័ត៌មាន ទាំង អស់ ដែល ចេញ ពី channel របស់ នាង ខ្ញុំ ចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាធ្វើការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា